ៀនប្រធួយស្ងោនេះដាក់ទៅគ្រឿងយើងនេះប៉ណ្ណេះឯងស្ងោប្រធួយប្រធួយយើងនឹងស្ងោនេះក៏ស្អំបងប្អូនស្ងោប្រធួយស្អំជាលោកពេះលឹកបងប្អូនតោះទៅធ្វើម្ហូបជុំខ្ញុំបាទបាទបងប្អូនលោកវិយើងដាក់ត្រីហើយបងត្រីប្រធួយយើងកុំអាលយូបងត្រីទៅទឹកពុះហើយណាបងប្អូនបងត្រីយើងដាក់ក្រៃក្រៃក្រូចអុយវាកោបអុយកាត់ចង្អាបបងប្អូនបាទយើងបងត្រីរុយគ្រប់មួយសន្ទុះបងប្អូនបាទបងប្អូនវាយើងដាក់គ្រឿងហើយបើដាក់គ្រឿងចូលទៅគ្រឿងយើងមានម្ទេសខ្ទឹមបុកវាហើយដាក់វាទៅបាទបងប្លែបងប្អូននេះប្លែយើងស្អំដាក់ទៅធ្វើបាច់តងស្រស់បងប្អូនអើយបាទប្លែយើងដាក់រួចរលហើយបងប្អូនចាប់ពីពុះបន្តិចសំគ្រឿងបងប្អូនសំគ្រឿងអស់គ្នាគ្រប់អាសន្ទុះអូបអូបអូបចណាប់បងប្អូនអើយបាទពុះគ្រឿងអស់គ្នាបងប្អូនពុះគ្រឿងគ្រឿងយើងមានអុយមានតែប្រហុកបងប្អូនអើយដាក់ប្រហុកស្ងោបែបឥសានទៀតហើយបងប្អូនអើយដាក់ច្រើនឆ្ងាញ់ច្រើនប្រហុកដាក់ម្សៅស៊ុបប្រមាណអោបាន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 ទៅដាក់ទឹកត្រីគ្រប់មើលអាសន្ទុះសិនបងប្អូនបាទបងប្អូនស្គរប្លាធូជុំអដេញស្អំបងប្អូនរួចរាល់ហើយស្នាដៃខ្ញុំបាត់កាមេរ៉ាមែនបងប្អូនទទួលបងប្អូនអើយឆ្ងាញ់ហើយភ្លុកហើយបងប្អូនឆ្ងាញ់ណាស់ទំនោមមោះមោះបងប្អូនទៅពិសាបាយជុំខ្ញុំបាត់ទេកាមេរ៉ាមែនទៅចេះធ្វើម្ហូបឆ្ងាញ់ភ្លុកទៅឆ្ងាញ់ឆ្ងាញ់មិនគេមានអុយប្រហុកដាក់តែបហូតបុកទៅគ្រឿងមានអុយមកទីហើយនឹងកទីនរបុកដាក់ទៅបងប្អូនជាតិឯស្មោះស្អំស្មោះស្អំជុំផ្លាធូយើងក៏ចង្អាញ់ហើយជាតិហើយបងប្អូននេះសានគេធ្វើជាឯងឃើញគេធ្វើចង្អាញ់គេធ្វើតាមគេបើចង្អាញ់តាមគេទៅនិយាយរសជាតិក៏យើងដាក់បហូទឹកយើងទៅក៏ចង្អាញ់ហើយបងប្អូនតោះបហូបាយជួយខ្ញុំបាទអរគុណច្រើនជួយតាជួយសៀណាបងប្អូនវីដេអូខ្ញុំបាទធ្វើមហូបមានតែប៉ុនេះឯងបងប្អូនអើយជួយកាច់ជ្រាបលាបាយបាយ